ចរឡាយតកតងទៅនឹងការនាំចេញរបស់កម្ពុជាយើងវិញម្ដងដែលក្នុងរយៈពេលចាស់ឆ្នាំទី1ឆ្នាំ2013នេះកម្ពុជាបាននាំចេញចាស់ទំនិញទៅខាងប្រទេសថៃកើនឡើង 21%ការនាំចេញរបស់ប្រទេសកម្ពុជាទៅកាន់ប្រទេសថៃនៅឆ្នាំទី1ឆ្នាំ2013នេះកើនឡើងប្រមាណ 21% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែទំហំទឹកប្រាក់នៃការនាំចេញនៅមានចំណែកតូចនៅឡើយបើធៀបទៅនឹងទំហំទឹកប្រាក់សរុបនៃពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរកត្តាផលិតកម្មនៅក្នុងវិស័យឧស្សាហកម្មនៅកម្ពុជានៅមានកម្រិតនៅឡើយដូច្នេះទំនិញសំខាន់ៗដែលកម្ពុជានាំចេញភាគច្រើនជាកសិផលឬក៏វត្ថុធាតុដើមខណៈពេលដែលប្រទេសថៃបាននាំចូលមកវិញនៅផលិតផលសម្រាប់មានតម្លៃបន្ថែមខ្ពស់ជាងតាមទិន្នន័យពាណិជ្ជកម្មពីស្ថានទូតថៃនៅរាជធានីភ្នំពេញបានដឹងថាគិតចាប់តាំងពីខែមករាដល់ខែមិថុនាឆ្នាំ2013នេះកម្ពុជាគឺបាននាំចេញផលិតផលគិតជាទឹកប្រាក់សរុបប្រមាណជា162លានដុល្លារអាមេរិកដែលមានការកើនឡើង134លានដុល្លារអាមេរិកនៅរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែបើពិនិត្យមើលទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាថៃដែលមានទឹកប្រាក់សរុប 2.3 ពាន់លានដុល្លារអាមេរិកនៅឆ្នាំទី1នេះការនាំចេញរបស់ថៃមកកាន់កម្ពុជាគឺមានតម្លៃ 2.1 ពាន់លានដុល្លារអាមេរិកលោកកុងពុទ្ធិរាប្រធាននាយកដ្ឋានស្ថិតិនៃក្រសួងពាណិជ្ជកម្មកម្ពុជាបានដឹងថាលទ្ធភាពនៃការនាំចេញរបស់កម្ពុជានៅមានកម្រិតនៅឡើយទំនិញនាំចេញរបស់កម្ពុជាភាគច្រើនជាវត្ថុធាតុដើមដូច្នេះយើងបានទទួលនូវតម្លៃបន្ថែមទៀតចំណែកខាងថៃគឺបាននាំចេញផលិតផលសម្រេចផលិតផលដែលនាំចេញរបស់កម្ពុជាយើងទៅកាន់ប្រទេសថៃភាគច្រើនជាផលិតផលកសិកម្មដែលរួមមានដូចជាអង្ករពោតដំឡូងមីសណ្ដែកផលិតផលនេសាទនិងខោអាវជជុះជាដើមចំណែកឯផលិតផលដែលកម្ពុជាយើងនាំចូលពីប្រទេសថៃមកវិញភាគច្រើនជាផលិតផលសម្រេចដូចជាប្រេងឥន្ធនៈជីកសិកម្មស៊ីម៉ងត៍គ្រឿងឧបភោគបរិភោគសម្ភារៈបន្លែផ្លែឈើនិងគ្រឿងសម្អាងសូមរំលឹកផងដែរថាកាលពីឆ្នាំ2012ពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសកម្ពុជានិងប្រទេសថៃសម្រេចបាន 3.8 ពាន់លានដុល្លារអាមេរិកដែលមានការកើនឡើង 40% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2011